จังในขนมกางเงินวันต่อคืนในต่อคืนเตรียมตีเอาปากกาในมิตรกายชั้นสำหรับโซซอลมีเดียเถอะแผ่นย่อมเหรอทำแม่เน่แต่ในต่อคืนแกงหักกับไอเดียจริงเป็นคลาสมวยก่อสังกัดเปลี่ยนแย่ย่อมดังไปบนย่อมกับสลับตัวจีนกับคนตัวโซซอลมีเดียก็ได้ไม่จะไปในห้างบ้านในต่อคืนนี้สมเมอร์วิดีโอในกลุ่มหลงให้แชร์วิดีโอในบรรดาต่อคืนกระทะวิดีโอนี้ปลอมในจีนดังไงทำไมมวยจุนในต่อคืนนี้หรือมวยก่อมันแพร่บรรดาต่อคืนในบรรดาสังคมบางไหนรูทานยันนันเจนในต่อคืนนี้ในทูลหรือมวยก่อเว็บไซต์จำนวนบุญแต่ช่วยดักการบังการในมิติการทำไมจุนในต่อคืนนี้บรรดาต่อคืนในจีนจะเช็ดคอนท่านบางย่อมให้อัดจังหลุมลองในเป็นย่อมพอวิดีโอทำไมដាក់ក្នុង description ខាងលើដូចគ្នាផងដែរខ្ញុំចង់ឆ្លៀតឱកាសនេះណែនាំអ្នកទាំងអស់គ្នានៅមេរៀន online course ទាំង3របស់ខ្ញុំដែលអ្នកទាំងអស់គ្នាអាចធ្វើការតេញទៅសិក្សានៅខ្លួនឯងបានឥឡូវនេះមេរៀនទី1គឺកលឹកនៅក្នុងការបង្កើតប្រព័ន្ធ channel ជាមួយ TikTok ទី2មូលដ្ឋានគ្រឹះនៃការបង្កើតនៅអាជីវកម្មក្នុងការគ្រប់គ្រងភ័យឱ្យអ្នកដទៃទី3កលឹះនៅក្នុងការរកចំណូលជាមួយនឹងអាជីព freelance យកទៅលើបបផ្សាយរបស់ខ្ញុំផ្ទាល់មកចាក់ page ខ្មែរ freelancer បាទអរគុណចាប់អារម្មណ៍ចង់ធ្វើការទិញអាចធ្វើការឆាតមកកាន់ទំព័រ Facebook page របស់ពួកយើងបានឥឡូវនេះអូខេបាទនេះជាលើកទី1ដែលឲ្យមើលវីដេអូខ្ញុំសូមកុំភ្លេច like ឬមួយក៏ follow ហើយដាក់ C first នៅលើ Facebook រីអ្នកដែលមើលនៅក្នុង YouTube សូមកុំភ្លេចជួយ subscribe បាទ notification ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរាល់ពេលដែលខ្ញុំផុសនៅវីដេអូផ្សេងៗក្រោយគ្នា follow យើងនៅក្នុងបណ្ដាញសង្គមទាំងអស់ផងដែរអូខេមុនពេលដែលយើងចែករំលែក website ទាំង4នេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាមិនមែនចែករំលែកនេះអ្នកទាំងអស់គ្នាទៅ copy idea របស់គេទាំងដល់ទេមើលរបស់អ្នកដទៃសិក្សាពីគេសិក្សាតាមអីបានជា content របស់គេ work ហើយយកវាមកច្នៃទៅតាម style របស់អ្នកទាំងអស់គ្នាចាប់ទុកវាថាជាការ refresh លាងខួរក្បាលខ្លួនឯងបន្តិចឲ្យស្រឡះវាចោល idea ចាស់ចាស់ឲ្យបង្កើតនូវកម្រិតល្អល្អថ្មីថ្មីឆ្លៀតឱកាសនឹងស្វែងយល់និងសិក្សាអំពី trend ថ្មីថ្មីដែលកើតមាននៅលើបណ្ដាញសង្គមឬមួយក៏មកចាំទូទៅផងដែរទី1គឺ Google Trendអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឮទៅហ៎ free tool ដោយ Google ផ្ទាល់តែម្ដង Community អនុញ្ញាតអ្នកទាំងអស់ដឹងថាតើ keyword អីមួយដែលកំពុងធ្វើការ search នៅលើ Google បានច្រើនជាងគេហើយក៏អាចអ្នកទាំងអស់គ្នាធ្វើការមើលថាតើ keyword ដែលអ្នកទាំងអស់គ្នាចង់បានទៅលើប្រធានបទអ្នកទាំងអស់គ្នាកំពុងស្វែងរកហ្នឹងមានការ search និងស្វែងរកទៅលើអីគេខ្លះអនុញ្ញាតអ្នកទាំងអស់គ្នាទទួលបាននៅព័ត៌មាន inside ដែលត្រឹមត្រូវជាមួយនឹង market អ្វីដែលអ្នកទាំងអស់គ្នាធ្វើគឺចូលទៅកាន់ website នោះបន្តមក type នៅ keyword របស់គ្នាហើយចុច search អ្នកទាំងអស់គ្នាទទួលបាន insight របស់គ្នាអាចប្រើប្រាស់បានហើយទី2 Bossumo ប្រជុំអ្នកទាំងអស់គ្នានៅ insight របស់មេតការក៏ដូចជាប្រធានរបស់ផ្សេងផ្សេងជួយអ្នកទាំងអស់គ្នាក្នុងការបង្កើតនៅ high performance content ក៏ដូចជាអនុញ្ញាតអ្នកទាំងអស់គ្នាប្រើប្រាស់ tool ដើម្បីធ្វើការតាមដាននិង monitor នៅ performance របស់ post របស់អ្នកទាំងអស់គ្នាផងដែរអ្នកទាំងអស់គ្នាដែលជាអ្នកផ្ដល់សេវាកម្មមាន tool ក៏ដូចជា feature ដែលជួយអ្នកទាំងអស់គ្នាក្នុងការស្វែងរកនៅ influencer ឲ្យត្រូវជាមួយនឹងយុទ្ធនាការទីផ្សាររបស់អ្នកទាំងអស់គ្នាផងដែរទី3គឺជា website មួយដែលខ្ញុំហៅថា Ahrefs គឺជា all in one SEO toolset មួយដែលជួយធ្វើការ audit និង optimize មើល performance របស់ website របស់អ្នកទាំងអស់គ្នាត្រឹមពីហ្នឹងទៀតវាជួយធ្វើការ analyze នៅ performance របស់ដៃគូប្រកួតប្រជែង competitor របស់អ្នកទាំងអស់គ្នាផងដែរជួយអ្នកទាំងអស់គ្នាដឹងអំពី keyword ដែលអតិថិជនរបស់អ្នកទាំងអស់គ្នាធ្វើការ search រកវាក៏ផ្ដល់ជូននៅ insight ដល់អ្នកទាំងអស់គ្នាសិក្សាអំពី top performance នៅមេតិកាផ្សេងៗនៅក្នុង industry របស់អ្នកទាំងអស់គ្នាផងដែរទី4ជា website ដែលខ្ញុំប្រើច្រើនជាងគេនោះគឺ answer the public tool ឬមួយក៏ website មួយនេះល្អមែនទែនអ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាធ្វើគឺគាត់ទៅចូលទៅក្នុង website មួយហ្នឹងបន្ទាប់មកកន្លែង search ហ្នឹងវាយបញ្ចូលពាក្យតែអ្នកទាំងអស់គ្នាចង់ធ្វើការស្វែងរកវានឹងធ្វើការត្រាក់យកនៅ keyword ដែលត្រូវបាន search ច្រើនអំពីប្រធានបទមួយហ្នឹងនៅក្នុង demographic ឬ area របស់អ្នកទាំងអស់គ្នាឧទាហរណ៍ថាខ្ញុំ search ពាក្យ online shop answer the public នឹងធ្វើការ scout the internet ហើយស្វែងរកនៅ keyword ដែលត្រូវបានធ្វើការ search ច្រើនទាក់ទងអំពី online shop នៅក្នុង demographic អ្នកទាំងអស់គ្នាធ្វើការរស់នៅអូខេវីដេអូថ្ងៃនេះយើងមានប៉ុណ្ណឹងខ្ញុំសង្ឃឹមថាវាមិនជ្រៅពេកហើយវាងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាក៏ដូចជាចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានអ្វីថ្មីមួយផងដែរបើសិនអ្នកទាំងអស់គ្នាពេញចិត្តហើយយល់ថាប្រធានបទមួយនេះអាចជួយទៅកាន់អ្នកទាំងអស់គ្នាឬមួយក៏នរណាម្នាក់នៅក្នុងប្រជាសង្គមរបស់អ្នកទាំងអស់គ្នាបានសូមជួយ share វីដេអូនេះនេះជាលើកទី1អ្នកទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំសូមប្រជុំ like ឬមួយក៏ follow ហើយដាក់ Cipher នៅលើ Facebook រីអ្នកដែលមើលនៅ YouTube មិនសូមប្រជុំ subscribe ហើយបាន notification ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរាល់ពេលខ្ញុំផុសវីដេអូថ្មីក៏ដូចជា follow យើងនៅក្នុងប្រជាសង្គមទាំងអស់ផងដែរខ្ញុំជូនអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតពីបាក់នឹងថាស្មានទឹកចិត្ត